ស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីធ្វើស្រាប់ខាត់ស្បែកឲ្យសភ្លឺរលោងឲ្យបានលឿននិងងាយដោយប្រើសាប៊ូដោះខ្លួនគ្រាន់តែចំណាយពេល10ទៅ15នាទីបងប្អូននឹងទទួលបានស្បែកដែលសមាត់ភ្លឺរលោងដោយបំណងរូបមន្តនេះប្រើបានទាំងបុរសនិងនារីតោះទៅមកពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការមានតែ3មុខប៉ុណ្ណោះទី1សាប៊ូដោះខ្លួនដែលជួយធ្វើឲ្យស្បែកសទី2ម្សៅតែបៃតងឬម្សៅតែខ្មៅទី3ក្រូចឆ្មាដំបូងដាក់ម្សៅតែបៃតងចំនួន1ស្លាបព្រាបាយតែបៃតងមានវីតាមីន E និងវីតាមីន B2 ដែលជួយក្នុងការថែរក្សាសុខភាពស្បែកបន្ទាប់មកដាក់សាប៊ូដោះខ្លួនចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូដោះខ្លួនប្រភេទផ្សេងទៀតក៏បានចុងក្រោយដាក់ទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបងប្អូននឹងមានស្បែកដែលកាន់តែសភ្លឺថ្លាជាងមុនដោយបន្តប្រើរូបមន្តនេះជាប្រចាំសូមស្ក្រាប់ថ្នមៗនៅលើស្បែករបស់បងប្អូនខាត់រួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល10ទៅ15នាទីរួចហើយយកចំណិតក្រូចឆ្មាមកត្រដុសនៅលើស្បែករបស់បងប្អូនថ្នមលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រាមផ្ដោតសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បងប្អូននឹងទន់រលោងនិងសភ្លឺថ្លាប្លែកជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរខមមិនខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នេះខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ